ាយដល់ប្រទេសជាតិដល់អំណាចមុនទៅតរបស់អង្គចាស់រៀបចំនេះហើយមិនដែរខ្ញុំទំនោមទេទំនោមមកខាងនេះដែរអើប្រសងប្រសងយើងចាំម៉ោង6ទៅចាប់ផ្ដើមម៉ោងម៉ាត់ហើយម៉ាត់ទៅ5កន្លះជាងហើយហៅបាសិកាបើកឡានដឹកញោមជួយមកផ្លែនមកអូយ